អីយ៉ាចិនព្យាយាមវាយបកទៅអាមេរិកវិញហើយលើបំរាមរបស់អាមេរិកជុំវិញឧស្សាហកម្មផលិតបន្ទះឈីបប្រទេសចិននឹងចំណាយទឹកប្រាក់ប្រមាណ143,000,000,000អាមេរិកដើម្បីទប់ទល់នឹងវិធានការរបស់អាមេរិកដែលកាត់ផ្តាច់ការផ្គត់ផ្គង់បច្ចេកវិទ្យាបន្ទះឈីបសៀគ្វីកុំព្យូទ័រឬបន្ទះអេឡិចត្រូនិក Semiconductor ដល់ខ្លួនថាវិការនេះនឹងត្រូវប្រើប្រាស់ក្នុងការឧបត្ថម្ភធននិងជាប្រាក់រង្វាន់ខាងហិរញ្ញវត្ថុដល់អ្នកផលិតបន្ទះសៀគ្វីរបស់ចិនដើម្បីអភិវឌ្ឍនិងទិញបច្ចេកវិទ្យានេះដើម្បីប្រកួតប្រជែងជាមួយនឹងសហរដ្ឋអាមេរិកក្រុមអ្នកវិភាគបាននិយាយថានេះជាវិធានការមួយក្នុងចំណោមវិធានការទាំង3ដែលរដ្ឋាភិបាលទីក្រុងប៉េកាំងបានប្រកាន់យកដើម្បីការពារក្រុមហ៊ុនបន្ទះឈីប Semiconductor ដែលកំពុងគាំទ្រក្នុងឧស្សាហកម្មផលិតគ្រឿងអេឡិចត្រូនិករថយន្តនិងឧបករណ៍យោធាធុនធ្ងន់ភាគច្រើនបំផុតរបស់ខ្លួននោះរដ្ឋាភិបាលទីក្រុងវ៉ាស៊ីនតោនបានដាក់ចេញនៅបទបញ្ជាមួយកាលពីខែតុលាកន្លងទៅដោយហាម5ក្រុមហ៊ុនអាមេរិកនានាមិនឲ្យផ្ដល់បន្ទះឈីប Semiconductor គ្រឿងផ្សំបង្កើតលោហៈធាតុនេះនឹងធ្វើបច្ចុប្បន្នភាពដល់គ្រឿងសម្ភារៈដែលបានលក់ក្នុងពេលកន្លងទៅឲ្យក្រុមហ៊ុនចិននានារដ្ឋាភិបាលអាមេរិកក៏បានហាម5ផងដែរដល់ពលរដ្ឋអាមេរិកមិនឲ្យធ្វើការជាមួយនឹងក្រុមហ៊ុនបន្ទះឈីប Semiconductor របស់ចិននោះឡើយរដ្ឋាភិបាលអាមេរិកកាលពីថ្ងៃប្រហ័សបានពង្រីកការបង្ក្រាបរបស់ខ្លួនទៅលើឧស្សាហកម្មបន្ទះឈីប Sequoia Computer ដោយបន្ថែមក្រុមហ៊ុនផលិត Memory របស់ក្រុមហ៊ុន YTCM និងក្រុមហ៊ុនចិនសំខាន់ៗ26ផ្សេងទៀតក្នុងវិស័យបន្ទះឈីប Sequoia បញ្ញាសិប្បនិម្មិតអេឡិចត្រូនិកនៅក្នុងបញ្ជីខ្មៅរបស់ក្រសួងពាណិជ្ជកម្មអាមេរិកហើយក្រុមហ៊ុនផ្គត់ផ្គង់សម្ភារៈរបស់ក្រុមហ៊ុនចិន YMTC នឹងត្រូវ55នៅពេលនេះមិនឲ្យដឹកទំនិញអាមេរិកទៅឲ្យក្រុមហ៊ុនចិនមួយនេះដោយគ្មានអញ្ញាប័ណ្ណនោះឡើយចំណាត់ការនេះទំនងនឹងធ្វើឲ្យប៉ះពាល់មិនគ្រាន់តែលើឧស្សាហកម្ម Semiconductor របស់ចិននោះទេប៉ុន្តែទាំងលើពាណិជ្ជកម្មមួយចំនួនផងដែរដូចជាគ្រឿងអេឡិចត្រូនិកបញ្ញាសិប្បនិម្មិតការផលិតរថយន្តដែលពឹងផ្អែកលើបន្ទះឈីបកុំព្យូទ័រដែលផលិតដោយក្រុមហ៊ុនអាមេរិកដូចជាក្រុមហ៊ុន Nvidia និងក្រុមហ៊ុន AMD ជាដើមនោះហានិភ័យជំវិញរឿងនេះគឺមានកម្រិតខ្ពស់ដូចជាក្រុមហ៊ុន Nvidia ក្រុមហ៊ុន AMD ជាដើមដែលមានហានិភ័យជំវិញរឿងនេះមានកម្រិតខ្ពស់បាទហើយចំពោះអត្ថបទព័ត៌មាននេះសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា